តែរត់គេចខ្លួនទៅបាននាងចន្ទវីដឹងគ្រប់រឿងរ៉ាវនៃគម្រោងការដ៏ឃោរឃៅរបស់ប្តីហើយនាងក៏បានរត់គេចចេញទៅឆ្ងាយតែម្នាក់ឯងនៅតាមផ្លូវខ្ញុំហត់ណាស់តែមិនអីទេដើម្បីរក្សាជីវិតម្ដាយកូនខ្ញុំនេះខ្ញុំត្រូវតែព្យាយាមឲ្យបានលឿនបំផុតនិយាយអំពីនីផែនវិញកាន់កំបិតដ៏មុតស្រួចដើរសម្ដៅមករកប្រពន្ធតែគាត់រកមិនឃើញនាងតោះតែសោះ អូនសម្លាញ់តើអូនតណាបាត់ហើយបងមានរបស់ផ្ញើអូនណា មិនថានីផែនប្រឹងនិយាយស្ដីពីរូបបែបណាតែប្រពន្ធរបស់គាត់មិនឆ្លើយនោះទេព្រោះនាងបានរត់ទៅឆ្ងាយទៅហើយ ឬមួយក៏នាងដឹងពីគម្រោងការយើងហើយមែនទេមិនបានទេយើងមិនត្រូវឲ្យការមួយនេះរលាយបាននោះទេ នីផែនហេតុតែមិនចង់ឲ្យខូចការគាត់ក៏បានតាមរកប្រពន្ធជាមួយនឹងកំបិតដ៏មុតស្រួចមួយដើមនៅក្នុងព្រៃខ្ញុំមកដល់ឆ្ងាយហើយសង្ឃឹមថាប្តីកំណាច់នោះមិនមកទាន់ទៅចោះនាងចន្ទពីមិនទាន់និយាយរួចពីមាត់ផងស្រាប់តែនីផែនក៏បានដើរមកទាន់និងបាននិយាយថា អូនសម្លាញ់តើអូនកំពុងទៅណា គឺអូនអូនមករកអស់ណាបង តើអូនចង់រត់ចោលបងមែនទេ នីផែនកាន់តែពោលពាក្យផ្អែមពីរោះនាងចន្ទវីកាន់តែភ័យខ្លាចជាខ្លាំងលោកប្តីបងចង់កំបិតមកធ្វើអីអូនខ្លាចណាស់ អូនកុំបារម្ភអីបងគ្រាន់តែវះពោះអូនតិចតិចតើមិនធ្វើឲ្យអូនស្លាប់នោះទេ កុំអីណាបងទុកជីវិតឲ្យខ្ញុំផង កុំខ្លាចអីបងគ្រាន់តែវះយកកូនយើងប៉ុណ្ណោះចំណែកអូនចាំបងជួយព្យាបាលឲ្យជាវិញ កុំអីបងកុំអីអាណិតខ្ញុំនឹងកូនផងនាងចន្ទវីខំត្រដោស្រវាចាប់យកមែកឈើមកគប់ប្តីដើម្បីរត់គេចខ្លួនធ្វើឲ្យនីផែនកាន់តែមានកំហឹងជាខ្លាំង ចង់រត់ទៅណានាងឯងមិនរួចខ្លួនទេឆាប់ឈប់ភ្លាម នាងចន្ទវីកំសត់នៅតែប្រឹងរត់គេចដើម្បីមានជីវិតរស់តែពេលនោះនាងក៏បានដួលមួយទំហឹងបណ្ដាលឲ្យនីផែនចាប់បានម្ដងទៀត រត់លេងរួចហើយមែនទេមកឲ្យប្តីសុំវះពោះបន្តិចមក កុំអីកុំអីជួយផងជួយផ